ទីតាំងលបែងស៊ីសងណេតបៃ63នៅផ្លូវលេខ479នៅតែបន្តបើកទទួលអ្នកញៀនលបែងជាធម្មតារហូតដល់បច្ចុប្បន្នបើទោះបីបិទមួយរយៈនិងធ្លាប់មានកម្លាំងសមត្ថកិច្ចចុះបង្ក្រាបម្ដងមកហើយក៏ដោយតែម្ចាស់ទីតាំងបើកលបែងស៊ីសងខុសច្បាប់នេះទើបហ៊ានល្មើសបទបញ្ជាបែបនេះទីតាំងអតីតលបែងស៊ីសងណេតបៃ63នៅផ្លូវលេខ479នៅតែបន្តបើកទទួលអ្នកញៀនលបែងជាធម្មតារហូតដល់បច្ចុប្បន្នបើទោះបីបិទមួយរយៈនិងធ្លាប់មានកម្លាំងស